ខ្ញុំបាទសូមជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាប្រិយមិត្តរបស់ admin វៀតណាមទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការឲ្យតម្រុយបែបវៀតណាមប្រចាំថ្ងៃរបស់ admin សម្រាប់ថ្ងៃទី24ខែ8ឆ្នាំ2026តមុនឈានដល់តម្រុយថ្ងៃទី24 admin សូមផ្ទឹមផ្ទាត់នៅតម្រុយថ្ងៃចាស់កាលពីម្សិលមិញសិនពុកម៉ែបងប្អូនទាំងគ្នាបាទតោះសម្រាប់ពុកម៉ែបងប្អូនដែលយកតម្រុយពី admin ថ្ងៃចាស់ទៅលេងសាមិញគេបានហេងបាទបានលេបបានជ័យអត់យើងទៅមើលតាមជាក់ស្ដែងទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាតោះយើងទៅផ្ទឹមផ្ទាត់បាទសម័យ admin អុស0ក៏ដូចជាអុស8បាទអុស0អុស8អត់មានចូលទេបាទម៉ោង4គឺយើងគេថាស៊ីស្អាតបាទអុស0អុស8អត់មានចូលទេតោះយើងទៅមើលម៉ោង6កន្លះវិញម៉ោង6កន្លះអូស្រូអូ8គឺបានចូលបាទតោះម៉ោង6កន្លះអូស្រូអូ8នេះគឺថាយើងចូលអូ8បាទអូ9ក៏ចូលហើយចូល99ចំទៀតបាទពុកម៉ែបងប្អូនទាំងគ្នាបាទចូល99ចំទៀតបាទមកគ្រាប់ដែរបាទចូលបានចំ99ហើយអូ8បាទស៊ីមកគ្រាប់បាទឲ្យ8ឲ្យ88មក87ពុកម៉ែបងប្អូនគេស្ដាយខ្លាំងមែនតើតោះឲ្យពុកម៉ែបងប្អូនមកខាងក្រោយជួយចុច Subscribe admin ម្នាក់មួយផងដើម្បីតាមដាននៅរាល់តម្រុយថ្មីថ្មីប្រចាំថ្ងៃជាបន្តទៀតណាបងប្អូនគ្នាឥឡូវ admin សូមលុបនៅតម្រុយផ្សេងចាស់ចោល admin ដាក់តម្រុយថ្ងៃទី24ខែ8ឆ្នាំ2026ហើយពុកម៉ែបងប្អូនឃើញហើយជួយចុច like និង Subscribe អ្នកមួយផងបាទតើ admin សូមលុបនៅតម្រុយថ្ងៃចាស់ចោល admin ដាក់តម្រុយថ្មីភ្ចូលតោះយើងទៅមើលទាំងអស់គ្នាបាទសម្រាប់អុកខ្ទង់នេះ admin អោស្រូក៏ដូចជាអុក8បាទបងប្អូនអាចលេងបានស្រូ8ហើយត្រីសម្រាប់ស្រូយើងមានស្រូ7 89កៅគុតបាទហើយក្របធំយើងមាន8កៅគុតបាទ455តោះជុំប៉ហេងចូលអរគុណ bye bye ជ្រាបលា។